ជំរាបសួរសួស្តីបងប្អូនខ្ញុំសូមនិយាយដោយស្មោះត្រង់រឿងមួយខ្ញុំអត់មានគម្រោងមកញ៉ាំឬក៏មកថតនៅក្នុងហាងមួយនេះទេប៉ុន្តែរាល់ពេលដែលខ្ញុំមកលេងខេត្តសៀមរាបខ្ញុំតែងតែចូលចិត្តជិះក្នុងក្រុងលេងហ៎ជិះកាត់ទៅឃើញម៉ូតូចតច្រើនណាស់មនុស្សច្រើនអ៊ូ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 ខ្ញុំស្មានតែសាលារៀនអង់គ្លេសប៉ុន្តែគេសាលាដែរតែសាលាមីក្នុងសាលាមីនេះមានលក់មីហត់ផតជាពិសេសគឺមីប្រទេសដែកមីដុតគេហ្នឹងសម្រាប់មីដុតមានជម្រើសសាច់ច្រើនមុខមានសាច់គោសាច់មាន់គ្រឿងសមុទ្រឬក៏ចង់ញ៉ាំបន្លែសុទ្ធក៏មានដែរហើយខ្ញុំក៏បងមីដុតសាច់គោលើកយកមកពុះក្រូចក្រូចមកនិយាយថាពីតំណងអើយតំណងនិយាយពីសេវាកម្មវិញនៅហាងគាត់នេះល្អណាស់មនុស្សឡើងពេញហាងប៉ុន្តែដល់ពេលយើងមកដល់ក៏បងទៅមួយ flat គាត់លើកយកមកបាត់ហើយនិយាយពីរសជាតិវិញដូចមិនបាននិយាយមនុស្សពេញពេញហាងហើយសម្រាប់ខ្ញុំរសជាតិឆ្ងាញ់ជាប់មាត់ហ្មងសាច់គោញ៉ាំជាមួយនឹងមីហ្នឹងវាចូលជាតិគ្នាល្អហ្មងសាច់គោមករបៀបដូច steak ចឹងជ្រក់មួយអំបិលម្រេចអូជាតិសម្រាប់ទីតាំងហាងប្រហែលបងប្អូនអ្នកសៀមរាបគាត់ស្គាល់ហើយសាឡាមីក្នុងខេត្តសៀមរាបគាត់ល្បីខ្លាំងប៉ុន្តែចាំខ្ញុំដាក់ Google Map ជូនថែមទៀតសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងឯងសូមជម្រាបលាbye bye.